ទិវាលោកឪពុកចិត្តមកដល់ហើយនៅក្នុងខែមិថុនានេះអញ្ចឹងសម្រាប់បងអូនឬក៏អ្នកដែលគាត់ចង់ទិញជាលក្ខណៈនំជូនលោកឪពុកជូនប៉ាប៉ាយើងណាគឺអាចមកទិញនំខ្មែរបែបនេះបានជូនពួកគាត់ធានាតែម្ដងដឹងតែគាត់ញ៉ាំមកគឺប្លែកមាត់ឆ្ងាញ់មែនតើដោយសារតែនំខ្មែរនៅកន្លែងនេះបង្អែមនៅហាងកេសរនេះគឺគេល្បីច្រើនហើយមិនថាផ្អែមលក្ខណៈមួយចានមួយចានឬមួយក៏ជាលក្ខណៈបង្អែមជាឈុតបែបនេះទេគឺរសជាតិរបស់គាត់អត់សូវផ្អែមទេហើយកាន់តែពិសេសទៀតនោះគឺនៅថ្ងៃទី20និង21ខែមិថុនានេះគាត់នឹងមានការបញ្ចុះតម្លៃ20%គ្រប់ឈុតនំនឹងទាំងអស់ហើយកាន់តែពិសេសមួយតង់ទៀតហ្នឹងសម្រាប់អ្នកដែលគាត់ទិញឈុតនំចាប់ពី25ដុល្លារឡើងទៅគាត់នឹង free ដឹកជញ្ជូនតែម្ដងអូយពិសេសមែនតើហ្មងអញ្ចឹងខ្ញុំគិតថាស័ក្តិសមមែនតើដោយសារតែនំខ្មែរបែបនេះយើងជូនដល់មនុស្សជាទីស្រឡាញ់របស់យើងគឺស័ក្តិសមបំផុតហើយមិនត្រឹមតែប៉ុណ្ណឹងឯងគឺឆ្លោះបញ្ចាំងគឺទៅលើលើកដំកើងដល់នំខ្មែររបស់យើងទៀតដែលជាអត្តសញ្ញាណរបស់យើងហើយនំកន្លែងនេះមិនបាច់ភ័យថាផ្អែមអីទេគឺគេល្បីតតគ្នាច្រើនហើយគាត់ទៅតែបើកគេទាំងអស់គ្នាប៉ុន្តែម៉ួយគាត់ច្រើនមែនតើនិយាយទៅបកើនម៉ួយតែម្ដងអ្នកចូលម្ដងកើតម៉ួយម្ដងនិយាយទៅគឺរសជាតិនំរបស់គាត់ផ្អែមរបស់គាត់ហ្នឹងគឺឆ្ងាញ់មែនតើខាងហាងកេសរហ្នឹងហើយនេះជាទីតាំងហាងរបស់គាត់គឺនៅទល់មុខសាកលវិទ្យាល័យកម្ពុជានៅម្ដុំអាស៊ីអាគ្នេយ៍ហ្នឹងហាងរបស់គាត់គឺឈ្មោះកេសរបង្អែមចាអរគុណច្រើន។